្រធានាធិបតីជាប់ឆ្នោតនៃសហរដ្ឋអាមេរិកលោកដូណាល់ត្រាំនៅថ្ងៃសៅរ៍ទី30ខែវិច្ឆិកាបានប្រកាសថាអរុគលោកបានសម្រេចចិត្តជ្រើសរើសយកលោកឆាលីសខូស្នើសម្រាប់ដំណែងឯកអគ្គរដ្ឋទូតប្រចាំប្រទេសបារាំងក្រោយពេលលោកខ្លាចជាប្រធានាធិបតីផ្លូវការលោកខូស្នើគឺជាអ្នកអភិវឌ្ឍចលនាទ្របម្នាក់និងជាឪពុករបស់លោកចារ៉េតខូស្នើដែលត្រូវជាស្វាមីរបស់កូនស្រីលោកត្រាំលោកស្រីអេវិនកាត្រាំអំឡុងអាណត្តិដំបូងជាប្រធានាធិបតីអាមេរិកឆ្នាំ2017ដល់2021លោកត្រាំធ្លាប់លើកលែងទោសលោកឆាលីសខូស្នើឲ្យរួចផុតពីការជាប់ពីរដ្ឋសហព័ន្ធកាលពីឆ្នាំ2020ការជ្រើសរើសនេះគឺហាក់ដូចជាតំណែងដំបូងគេនៅក្នុងរដ្ឋបាលរបស់លោកដែលលោកត្រាំបានប្រកាសផ្តល់ជាផ្លូវការទៅឲ្យសាច់ញាតិរបស់ខ្លួនចាប់តាំងពីជាប់ឆ្នោតកាលពីខែវិច្ឆិកាកាលពីអំឡុងអាណត្តិទី1កូនប្រសារលោកត្រាំគឺលោកចារ៉េតខូស្នើធ្លាប់កាន់តំណែងជាទីប្រឹក្សាជាន់ខ្ពស់ម្នាក់នៅសេតាវិមានគូបញ្ជាក់ថាកាលពីថ្ងៃសៅរ៍លោកត្រាំក៏បានប្រកាសអំពីការជ្រើសរើសបេក្ខភាពសម្រាប់តំណែងពីរផ្សេងទៀតផងដែរគឺលោកខូស្ផាឆើជានាយកទីភ្នាក់ងារស៊ើបអង្កេតសហព័ន្ធ FBI និងលោក Chad Cronister ជានាយកទីភ្នាក់ងារប្រយុទ្ធប្រឆាំងគ្រឿងញៀន DEF លោកត្រាំនឹងស្បត់ចូលកាន់តំណែងជាប្រធានាធិបតីអាមេរិកអាណត្តិទី2នៅថ្ងៃទី20ខែមករាឆ្នាំ2025ក្នុងឱកាសបុណ្យអុំទូកតែងផ្ទះនៅបរិយាមេកុងឡែនទទួលបានកំពូលរថយន្តទំនើបចិត្តធัวយ៉ាងថ្មីសន្លឹងជាច្រើនគ្រឿងភ្លាមៗការបញ្ចុះតម្លៃរហូតដល់ $50,000និងការបន្ថែមជូនម៉ាស៊ីនត្រជាក់ជាច្រើនទៀតសម្រាប់ខែវិច្ឆិកានេះ